ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលមេកយខេត្តកោះកុងបាទស្រែអំបិលបូមខ្សាច់លុបចំណីព្រែកយកធ្វើជាកម្មសិទ្ធិលោកសំសំកុសលប្រធានសាខាកយខេត្តកោះកុងនិងលោកកើតសម្រេចបាទប្រធានការិយាល័យកយស្រុកស្រែអំបិលបានធ្វើសកម្មភាពចាក់ដីនិងបូមខ្សាច់លុបចំណីព្រែករបស់រដ្ឋដើម្បីយកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនត្រង់ចំណុចព្រែកអណ្ដូងទឹកស្ថិតក្នុងភូមិចាមឃុំអណ្ដូងទឹកស្រុកបតុមសាគរខេត្តកោះកុងធ្វើឲ្យមានការរិះគន់យ៉ាងខ្លាំងពីសំណាក់ពលរដ្ឋនៅក្នុងស្រុកបតុមសាគរប្រភពបានឲ្យដឹងថាមន្ត្រីកយទាំង3នាក់នេះអាចបូមខ្សាច់បាទលុបចំណីព្រែករបស់រដ្ឋដោយរលូនព្រោះតែអាជ្ញាធរមូលដ្ឋានឃុំស្រុកនិងមន្ត្រីពាក់ព័ន្ធក្នុងស្រុកបតុមសាគរជាអ្នកខុកខិតក្នុងការបើកដៃឲ្យមន្ត្រីកយទាំង3នាក់នេះចាក់ដីលុបនិងបូមខ្សាច់លុបព្រែកតាមអំពើចិត្តប្រភពច្បាស់ការលោកសັບប្រាប់ថាដីដែលគេចាក់លុបតាមតំបន់មាត់ព្រែកខាងលើនេះគឺជាដីរបស់លោកសំកុសលប្រធានសាខាកយខេត្តកោះកុងនិងលោកចាបសារ៉ាត់សាវ៉ាត់មន្ត្រីសាខាកយខេត្តកោះកុងដែលឈរជើងប្រចាំការនៅឃុំអណ្ដូងទឹកតាល់តែម្ដងហើយមួយកន្លែងទៀតនោះដែលគេបងខ្សាច់ចាក់លុបនោះដែរគឺរបស់លោកកើតសម្រេចប្រធានការិយាល័យកយស្រុកស្រែអំបិលពាក់ព័ន្ធនឹងការលុបនៅលើចំណីព្រែកខាងលើលោកកើតសម្រេចប្រធានការិយាល័យកយស្រុកស្រែអំបិលបានប្រាប់អ្នកកសែតថាលោកពិតជាបានបងខ្សាច់ចាក់លុបព្រែកពិតមែនតែលោកមានច្បាប់ត្រឹមត្រូវដោយលោកបានសុំតាំងពីថ្នាក់មូលដ្ឋានរហូតដល់ថ្នាក់ស្រុកហើយលោកក៏បានធ្វើការបង់សួយសារជូនទៅមន្ទីររ៉ែនិងធម្មពលរួចហើយដែរជំនវិញរឿងរ៉ាវខាងលើលោកទូសាវុធអភិបាលស្រុកបតុមសាគរបានប្រាប់អ្នកកសែតថារឿងរ៉ាវចាក់ដីខាងលើនេះលោកមិនទាន់បានទទួលព័ត៌មានបានច្បាស់លាស់នៅឡើយទេហើយលោកក៏បានឲ្យជំនាញចុះទៅពិនិត្យរួចហើយដែរតែខាងជំនាញនៅមិនទាន់រាយការណ៍មកលោកវិញនោះទេហើយបើសិនជាមានការលុបព្រែករបស់រដ្ឋមែនក៏ខាងអាជ្ញាធរគេមិនចេញលិខិតកាន់កាប់ឬប្លង់កម្មសិទ្ធិឲ្យដាច់ខាតបាទយើងអត់យល់ថាអ្វីដែលគាត់ធ្វើនោះទេបាទធម្មតាដីព្រែកដីទន្លេទាំងអស់ចម្ងាយ30ម៉ែត្រនោះគឺជាដីសម្បត្តិរបស់រដ្ឋហើយអានេះគាត់ចាក់លុបដល់ក្នុងទឹកទៀតណោះបាទអានោះសម្បត្តិរដ្ឋឬក៏សម្បត្តិឯកជនបាទលោកកើតសម្រាប់គាត់បាននិយាយទំនោរគឺគាត់និយាយឲ្យរួចពីមាត់ទេបាទគាត់ថាគាត់បានសុំច្បាប់អាជ្ញាធរតាមពីដើមពីតូចរហូតដល់ធំអស់ហើយសុំចាក់នឹងអញ្ចឹងសួរថាអាជ្ញាធរណាដែលមានសិទ្ធឲ្យគាត់ចាក់នឹងហើយឥឡូវអាជ្ញាធរនៅទីនោះទៀតគាត់បាននិយាយថាអត់ទាន់មានគោលការណ៍ណាមួយទេហើយបើសិនជាមានការសុំក៏គាត់មិនអោយដែរបាទអញ្ចឹងបានន័យថាលោកកយខាងឈ្មោះកើតសម្រេចហ្នឹងគាត់បានលិខិតអីយកទៅចាក់ហ្នឹងអញ្ចឹងសូមអោយមន្ត្រីពាក់ព័ន្ធបាទនៅជុំវិញរឿងនេះទៅមើលថាតើលោកកើតសម្រេចគាត់ចាក់ដីបានតាមអំពើចិត្តអញ្ចឹងហើយគាត់ដើរទៅតាមនិយាយប្រាប់អ្នកកសែតយកបងអញ្ចឹងឬយ៉ាងម៉េចបាទព្រោះថានៅក្នុងរដ្ឋធម្មនុញ្ញយើងមានចែងហើយបាទទន្លេបឹងបួររ៉ែលើដីក្រោមដីព្រៃឈើភ្នំបាទអ្វីគ្រប់សពបែបយ៉ាងទាំងអស់គឺជាទ្រព្យសម្បត្តិរបស់រដ្ឋมันអាចមានបកគលណាយកធ្វើជាកម្មសិទ្ធិឯកជនទេចុះឥឡូវនេះលោកកើតសម្រេចគាត់ចាក់ដីលុបយកព្រែកហ្នឹងថាតើវាយ៉ាងម៉េចវិញគាត់រត់ដែរណាបុគ្គលិករត់បាទគាត់បុគ្គលិករត់ទេបាទហើយអញ្ចឹងគាត់អាចទៅធ្វើអីក៏បានដែរព្រោះគាត់បុគ្គលិករត់អញ្ចឹងពាក្យថារត់ប្រមាថប៉ុន្តែយើងចង់និយាយថាម៉េចឲ្យច្បាស់លាស់សម្រាប់ការរំលោភបំពាននេះគឺมันអាចទទួលយកបានដោយសារគាត់មិនមែនជារដ្ឋដែលជាអ្នកសម្រេចទេបាទអត់មានអាជ្ញាប័ណ្ណណាសម្រេចឲ្យទៅចាក់លុបដើម្បីយកធ្វើរបស់ខ្លួនឯងនោះទេបាទព្រោះអ្វីដែលចង់គាត់ធ្វើនេះគាត់ធ្វើទៅអាងអំណាចនីតិនីតិរបស់គាត់និងលុយរបស់គាត់ដែលគាត់កឹបកេងពីអំពើពុករលួយផ្សេងផ្សេងបាទក្នុងការដឹកជញ្ជូនបន្លែផ្លែឈើត្រីសាច់ឬស្អីស្អីផ្សេងផ្សេងទៀតដែលគេហៅថាកិច្ចពុនបាទពុនឬបងពុនមិនគ្រប់បាទមិនបងពុនមិនគ្រប់មានឡានមានម៉ូតូអីហ្នឹងទៅលួចលាក់នាំចូលមកហ្នឹងគឺគាត់អាចធ្វើយ៉ាងបានអានេះយើងមិនចោលទេចង់និយាយថាវាមិនដែលបុគ្គលិករដ្ឋម្នាក់បាទទៅធ្វើការនៅកន្លែងកយរដ្ឋតកហ្នឹងមានលុយរាប់សិបលានដុល្លារភ្លាមភ្លាមរយៈពេលខ្លីហើយហូរចូលរហូតបាទយើងមិនដឹងថាកើតចេញពីណាមកលុយហ្នឹងដុសលឿនម៉េចហើយប្រាក់ខែរដ្ឋរបស់គាត់ប្រមាណទៅកយក្នុងកយម្នាក់ប្រាក់ខែប្រមាណហើយសន្សំចាយរបៀបម៉េចបាទបាទខ្ញុំឆ្ងល់ដែរហ្នឹងលោកជាតាអាចបកស្រាយបានទេឧទាហរណ៍ថាបុគ្គលិកកយម្នាក់ប្រាក់ខែឧទាហរណ៍ថា1000ចុះសាំងឡានរបស់គាត់ទៅកម្មការរបស់រដ្ឋអ្នកចេញអញ្ចឹងហ៎ហើយចុះគាត់ដើរលេងសាំងឡានរបស់គាត់មិនមែនតាក់ទងនឹងរដ្ឋណាមិនអញ្ចឹងហ្នឹងហើយបាទឯកជនហើយអញ្ចឹងគាត់ចាយគ្រប់ឯងហើយគ្រួសារគាត់មានផ្ទះត្រូវប្រើអគ្គិសនីមែនទេអញ្ចឹងក្នុងមួយខែគាត់បង់ប្រមាណប
bà mần tích chỉ cầm 500 đô la tè vì là mùi bà mần dân chạy trăm trời bà cứ thả dân cất mơ ở lâu thì họ là bẻ khai mà quán xua rồi quát miên lôi nát xa là hốt đo vò liên chân thần thâm tha thang EZU bà lúc ai miên bỏ mơ mơ bì ứng tích tập hiệp chạy xa đây nì bài thiên âm riêng rộp ấy bà của thà riêng rộp tới cứ ọt ọt màu ấy dây chăm tới việc là bọc một hơi là hốt mà này thay như vậy được khay cả tư bà ai sư một kết mơ à rương xa là ba này ca phục là lôi nó bọc một tay để chôn máu cửa khỏi là trên máu play chơi bà thiên âm này thay nào mỗi thiên âm này dây rương là biết bơ bốc là lôi áo ấy bởi chì cô rốt tu teo và tê bán đăng bán sẽ đạp thà rương bơ bốc là lôi nên ca chênh là việc mất hay việc vì mình nâng mà nét lại cây cro bằng phót rứa có cây cro rứa có miên ca nghe là mòn mòn sắp bằng tay xẹp tập chắp đang thôi ca trong rốt hay miên nãy nam môi được không chua còn ca nghe nó chắp đang miên lôi chập chập và liền làng phim luôn xua tha hô ban mà bị nà bà chân sân khâm tha à nhà thơ bẹp con nơi khách có công bà mê ta mơ mình rây côi bay rụp ni để quạt miên ất tịp bố khá lăng mà lấy để hiên chạy vô đây chô từ stân chô từ prek rồi bỏ ruột chân bởi xây chỉ quạt ác phương bán nè đợt tây có kẻ ác phương bán được nha bà chân sân khâm tha lúc dùm tiêu áp bà khai thơ mây lúc nâng chất ca rừng ni nâng tam đa rừng ni ta ca rừng lô bổng biên ni miền bật men rưỡi cái dạng ná hay bảo miền bật hay ta thời miền trên là ca dạng ná dùng phù bọc cô đại chia bọc lực là bỏ rót hay bảo pin từ lưỡi cho bà bỏ rót bà lấy bò miền đi dưới xe